អត់មានបន្ទោសទេសិក្សាឲ្យយល់ដឹងអំពីជីវិតពិតទៅគឺយើងអត់មានបន្ទោសគ្នាទេណាដូចជារឿងភេកនិយសង្កតតថេដែលអង្គុយសាមណេរនឹងអង្គុយបកផ្លិតឲ្យលោកអ៊ំមកហើយលោកអ៊ំជាព្រះអរហន្តហើយព្រះអរហន្តលោកដឹងចិត្តអ្នកដតីបានណាពីក្មួយនឹងឯងបួសនឹងដល់បួសលោកក្មួយណាបួសចេញវសាបានសុពតចំណាំវសា2ទៅយកទៅប្រគេនលោកអ៊ំមួយឲ្យលោកអ៊ំសប្បាយចិត្តដល់ប្រគេនលោកអ៊ំអត់ទទួលខ្ញុំកណាមានហើយទុកប្រើខ្លួនឯងចុះវ3ដងលោកអ៊ំអត់ទទួលអន់ចិត្តអញខំយកមកប្រគេនលោកមិនទទួលមានន័យថាលោកមិនស្រឡាញ់អញទេអញ្ចឹងគិតថាឈប់បួសហ่ะទៅអង្គុយបកផ្លិតកដាបកផ្លិតប្រគេនលោកអ៊ំណាដល់បកកដាអេឯងបើសឹកទៅវិញរស់ស៊ីអីនោះគិតអង្គុយបកផ្លិតឲ្យលោកអ៊ំបណ្ដាគិតបណ្ដាទៅគិតគិតអេសឹកទៅវិញយកអាសពតនេះឯងយកទៅលក់ទៅលក់ទិញមីប្រពេណាស់ទិញមីប្រពេវាកូនច្រើនឆាប់ចំណេញដល់លក់បានចំណេញដូចច្រើនច្រើនច្រើនទៅលក់បានច្រើនមានលុយទៅដាក់ប្រពន្ធណាគិតទៅកំពុងគិតមានតន់សឹកអីណាអង្គុយគិតណាឲ្យបកផ្លិតឲ្យលោកអ៊ំបណ្ដាអញ្ចឹងណាតែមានប្រពន្ធការហើយបានមួយឆ្នាំអីក្រោយមកបានកូនបានកូនណាគឺចូលរឿងណាដល់បានកូនហើយមើលតែកូននឹងចេះកលាប់កាប់ផ្ងាអីល្មមហ្នឹងគឺយើងនឹងដាក់កូនលើរទេះតូចទៅលេងលោកអ៊ំអញ្ចឹងណាណាគេគិតគិតដូចអាម៉ាធ្លាប់គិតចឹងឯងណាតែឯបបទៅផ្លាស់ថាហើយម៉ែវានឹងកាន់គោម្ដងកាន់ខ្សែគោខ្លួនឯងពួរកូនម្ដងមកស្រឡាញ់កូនហ៎ហើយម៉ែវាស្រាប់តែយីមកកាន់អីបោកូនបោនឹងដើមគ្នាច្រឡំធ្លាក់កូនទៅធ្លាក់ទៅក្រំកង់អតិអីគ្រោះថ្នាក់កូនទៅអូតើគ្រោះថ្នាក់ចឹងអញវាយប្រពន្ធអញនឹងណាធ្វើឲ្យកូនអញគ្រោះថ្នាក់ដល់ពេលហ្នឹងមិនមែនវាយប្រពន្ធវាយក្បាលលោកអ៊ំណែណែដងផ្លិតណាគិតណាគិតថាវាយប្រពន្ធប៉ុន្តែហើយអាបោកបោកបោកដល់គិតថាវាយប្រពន្ធវាយក្បាលលោកអ៊ំឃ្លោះណែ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 ចាំវាយក្បាលលោកអ៊ំហើយលោកអ៊ំហ្នឹងប្រជាណាហេមិនក៏លោកមកវាយក្បាលដែរលោកពិចារណាដឹងចិត្តហ្មងតែដឹងចិត្តលោកហ្នឹងកំពុងតែគិតថាវាយប្រពន្ធហើយបានលោកថាហេរឿងប្តីប្រពន្ធឯងនោះមិនវាយក្បាលគ្នាណាតែចឹងទៅលោកថាហេលោកដឹងចិត្តឯងរត់បដោយរត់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 សាមណេរក្នុងវត្តវិខក្នុងវត្តស្ទាក់ចាប់អត់ឲ្យរត់ទៅណាបាននាំទៅថ្វាយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីការទូតមេត្តាចិត្តនឹងក្រោយមកក៏បានសម្រេចគុណធម៌ហ្នឹងណាហ្នឹងមិនបានទៅរឿងដល់ហ្នឹងដំបូងបាននិយាយរឿងអីបានបែកទៅរឿងហ្នឹងណាមើលស្ដាប់ស្ដាប់ទៅសួររឿងដើមហ្នឹងណារឿងមុនដំបូង
មកអំពីរឿងថាយើងជាធ្វើជាអំពើល្អចឹងណាសម្រាប់គំរូកូនហើយបានចូលមកដល់កន្លែងតែមនុស្សយើងដកតែកលាស់ចេញគឺជាព្រះអរហអរហន្តហើយណាការគិតគូរអ្វីៗប្រព្រឹត្តទៅជាមួយនឹងកិលេសគឺអត់មានសត្វលោកណាចង់អាក្រក់ទេអញ្ចឹងមិនថាយើងមិនចាំបាច់ទៀមទាចង់បានអ្នកណាធ្វើល្អចំពោះយើងទេអានឹងវាជារោគមួយរបស់យើងទេយើងឃើញអ្នកខ្លះធ្វើអាក្រក់ហើយយើងចង់ឲ្យតែគេធ្វើល្អឲ្យយើងអញ្ចឹងទៅចង់ទៀមទាសេចក្តីល្អពីគេចុះបើខ្លួនគាត់នឹងអត់នឹងមានសេចក្តីល្អសម្រាប់ខ្លួនគាត់ផងធ្វើម៉េចឲ្យគាត់រស់សេចក្តីល្អឲ្យយើងបានទៅទីឲ្យយើងចម្រិតមនុស្សម្នាក់ដែលអត់លុយអញ្ចឹងគ្នាមិនមាន100ដុល្លារយើងចម្រិតចង់បាន10000ដុល្លារអញ្ចឹងណាចម្រិតចង់បាន10000ដុល្លារពីមនុស្សឯងបានណាបើធៀបពិតគាត់មិនមាន100ដុល្លារផងហើយយើងចង់បាន10000ដុល្លារពីគាត់បានអត់ប៉ុន្តែនៅតែចង់យ៉ាងឯងដូចយើងចង់ឲ្យមនុស្សម្នាក់ធ្វើល្អចំពោះយើងគាត់វាអត់មានអាធិធិល្អនោះឯងសម្រាប់ខ្លួនគាត់ក៏អត់មានហើយយើងចង់ឲ្យគាត់ធ្វើល្អចំពោះយើងអត់បានទេត្រូវយល់ហេតុផលអញ្ចឹងនៅក្នុងការសិក្សាកំណត់ដឹងការពិតក្នុងជីវិតនេះគឺអត់មានរឿងទៅទៅទៅតោះអីជាមួយនឹងអ្នកដទៃទេណាហើយដើម្បីឲ្យសេចក្តីល្អនឹងឯងវាបានផ្សាយចូលទៅនៅក្នុងអ្នកដទៃសិនអានឹងចាំយើងយួរសេចក្តីល្អនឹងមកវិញបាទបើទោះយើងមិនយួរក៏បានមកវិញដែរឧទាហរណ៍ដូចកូនល្អអញ្ចឹងយើងមិនចាំបាច់ទៀមទាសេចក្តីល្អពីកូនទេក៏ប៉ុន្តែយើងព្យាយាមបញ្ចូលសេចក្តីល្អឲ្យកូនទីបំផុតទៅសេចក្តីល្អនឹងវានឹងជះត្រឡប់មករួចយើងវិញណាដូចយើងជាគ្រូបាអាចារ្យបង្រៀនសិស្សអញ្ចឹងបង្រៀនគឺថាគោលបំណងចង់ឲ្យសិស្សយល់ចង់ឲ្យសិស្សចេះមិនទៅប្រាថ្នាតែរឿងគេតបស្នងរឿងអីនោះទេតែដល់តែគេចេះគេដឹងគេយល់គ្រូអាហ្នឹងវាជារឿងកុសលរបស់សិស្សតែប៉ុណ្ណោះតែគោលដៅបង្រៀនមិនមែនបង្រៀនឲ្យសិស្សនឹងដឹងគុណអញមិនមែនអញ្ចឹងទេគឺថាបង្រៀនយ៉ាងណាឲ្យឲ្យចំណេះដឹងនឹងចូលទៅនៅក្នុងបុគ្គលនោះឯងដែលយើងចង់ពង្រៀននោះណាគឺដូចពុទ្ធបរិស័ទអប់រំទូន្មានកូនចឹងបើអង្គុយចង់ឲ្យតែកូនល្អកូននឹងមិនប្រមិនល្អវាអត់តាំងមានសេចក្តីល្អអីផងចឹងកតបកិច្ចសំខាន់គឺយើងព្យាយាមបញ្ចូលសេចក្តីល្អទៅណាដូចម្សិលមិញមកលើករឿងទូរស័ព្ទអញ្ចឹងយើងមិនមែនទៅទៀមទាផលប្រយោជន៍ពីទូរស័ព្ទទេដើម្បីឲ្យបានប្រើប្រាស់ទូរស័ព្ទនឹងបានទូលបញ្ចូលលុយសិនមែនទេបញ្ចូលលុយសិនហ្នឹងបើមិនបញ្ចូលលុយសិនខលទៅលោកអ្នកមិនមានទឹកប្រាក់ដើម្បីហៅចេញទេគឺយើងបាត់បញ្ចូលទូរស័ព្ទថ្លៃប៉ុណ្ណាក៏ដោយប្រសិនបើមិនបញ្ចូលទឹកប្រាក់ពិតជាហៅមិនបានដូច្នេះមនុស្សទាំងអស់បើយើងចង់ឲ្យមនុស្សទាំងអស់ល្អគឺត្រូវតែព្យាយាមបញ្ចូលសេចក្តីល្អណាហើយបញ្ចូលតាមរយៈពីរហ្នឹងម្យ៉ាងតាមអវាទពាក្យទូន្មានម្យ៉ាងទៀតគឺអរិយាបថតើណាអរិយាបថដូចជារឿងពីសម័យដើមតាំងព្រះអង្គគង់នៅអីហ្នឹងចំណុចខ្លះព្រះអរហន្តទាំងឡាយ
ដឹកនាំដោយការសំដែងធម៌មែនប៉ុន្តែចំណុចខ្លះទៀតនោះអំពើរបស់លោកនឹងឯងធ្វើឲ្យគេចងចាំរាប់ពាន់ឆ្នាំដូចជាអំពើរបស់ព្រះសិរីបុត្រអីណាគេលោកដាក់ខ្លួនមិនប្រកាន់នៅក្នុងសិហនាតរបស់លោកដែលលោកដាក់ខ្លួនឯងដូចជាគោឧសភៈបាក់ស្នែងដូចជាកន្ទួបដូចជាទឹកដូចជាភ្លើងដូចជាដីអីជាដើមអត់មានលើកកម្ពស់អីមិនប្រកាន់អីណាអរិយាប័ត្ររបស់លោកនឹងឯងដែលនាំឲ្យគេចាំទុកក្នុងចិត្តយកមកជាប័ត្រសិក្សាទៀតណាការសាមគ្គីគ្នាជួយគ្នាក្នុងសហគមន៍សំដែរណាមិនមែនទេអេខ្ញុំកណ្ដាលជាអក្សរសាវៈអត់មានត្រូវទៅខ្វល់ខ្វាយអីកិច្ចការកបិចកបុកអញ្ចឹងគឺមិនអញ្ចឹងទេតែអ្នកកុំឲ្យកិលេសនឹងវាឡើងតាមតំណែងតាមឈ្មោះតាមអីនោះណាផ្នែកលើករឿងមិនដូចជារឿងនាងផតិកចាណាផតិកចាណាណណាគេស្គាល់ផតិកចាណាណណាគេណាផតិកចាណាគឺព្រះនាងពំពាណាការនៅជាកុហកមិនតាន់បួសព្រះនាងមានព្រះនាមថាព្រះនាងពំពាយសោតរាដល់ពេលបួសព្រះអង្គឲ្យនាងថ្មីថាផតិកចាណាហ្នឹងណាគឺថាមានសម្បោដូចមាសកចាណៈហ្នឹងគឺមាសណាចម្រើនមានសេចក្តីចម្រើនដូចមាសល្អណាស្រីមនគរព្រះអង្គរើសបានតែមួយនោះឯងណាបួសទៅបានសម្រេចជាព្រះរហន្តីថ្ងៃមួយមានអាពាធព្រះឧត្តរឧត្តរស្អីឧត្តរពួកនឹងអាពាធខ្លាំងអីព្រះរាហុលទៅបួសប៉ុន្តែស្រឡាញ់ឪពុកម្ដាយពុទ្ធមេត្តាប្របីតាប្របីតាជាព្រះសម្មាសម្ពុទ្ធពុទ្ធមេត្តាគឺព្រះនាងផតិកចាណាដែលឲ្យសិទ្ធិព្រះរហន្តណាហ្នឹងព្រះរាហុលឲ្យតែព្រឹកព្រឹកបោះសម្អាតទីធ្លាហើយនឹងអើតមើលព្រះមេត្តាដែរចង់ដឹងសុខទុក្ខអត់ទៅចិត្តមែនប៉ុន្តែអើតមើលពីចង្អាយដោយសេចក្តីស្រឡាញ់ខ្លះខ្នែងនឹងមើលព្រះអង្គផងមើលព្រះមេត្តាផងមើលពីចង្អាយឲ្យតែដឹងថាញោមមេត្តានឹងចេញមកខាងក្រៅបន្ទប់ដឹងថាសុខភាពល្អចំណាំអញ្ចឹងហើយតែចេញមកខាងក្រៅអញ្ចឹងលោកចំណាំថាព្រះមេត្តាមានសុខភាពល្អអានេះគឺពេលជីវិតចេញបួសទាំងអស់គ្នាអត់មាននិយាយរឿងនៅក្នុងព្រះរាជវាំងទេព្រះរាហុលក៏បួសព្រះមេត្តាក៏បួសហើយប្របីតាគឺព្រះសម្មាសម្ពុទ្ធនៃយើងនឹងឯងណាដោយខ្លាយខ្លួនដោយព្រះរាហុលអីមិនដឹងសុបាយចិត្តប៉ុណ្ណាទេណោះមែនទេមិនបានធ្វើប្រពន្ធព្រះអង្គក៏បានដែរធ្វើត្រឹមតែព្រះរាហុលណាណាជាបុត្ររបស់ព្រះអង្គមិនដឹងថាសុបាយយ៉ាងណាប៉ុន្តែព្រះរាហុលអត់ប្រកាន់ទេអត់ប្រកាន់ថាអញជាកូនព្រះអង្គកុំមកប៉ះពាល់អញប្រយ័ត្នវើយអត់មានចឹងទេហើយយើងអីបានធ្វើកូនព្រះអង្គមកអូមើលបុកចំបានផងមែនទេព្រះរាហុលដាក់ខ្លួនណាស់ទៅដាក់ខ្លួនហើយជាមនុស្សបដៅងាយជាទីបំផុតដូចថ្ងៃមួយគេចង់ពិសោធន៍រាហុលមើលអាត្មាផ្លប់លើកញឹកញឹកឯងពិខុលបីថាព្រះរាហុលអត់ចេះប្រកាន់ថ្ងៃមួយពិខុលពីរអង្គលោកពិសោធន៍មួយអង្គដើរទៅរុយហើយទម្លាក់សម្រាមមុខគាត់ព្រះអង្គ
នឹងហើយបើតែហូតដើរទៅមុនហើយលោកក្រោយដើរទៅតាមក្រោយទម្លាក់សម្រាមដល់ដល់ព្រះរាហុលនៅខាងក្នុងចិត្តហ្នឹងលោកភាសាគ្នាលោកឃើញសម្រាមអញ្ចឹងទៅហេចុះណាបោះសម្រាមម្ដងទៀតលោកថាអញ្ចឹងហើយម្ដងទៀតលោកថាខ្ញុំកណាឃើញព្រះរាហុលដើរតាមហ្នឹងមិនហ្នឹងបើយើងអត់បោះផងបើមិនឆ្លើយថាណែខ្ញុំដើរមិនប៉ុន្តែខ្ញុំកណាមិនបោះទេណាដោះស្រាយអញ្ចឹងបងទៅប៉ុន្តែព្រះរាហុលអត់ដោះស្រាយអញ្ចឹងទេកលិតក៏ឃើញសម្រាមមែនបានលោកខាងលោកចាស់ទាំងឡាយហើយខ្ញុំកណាសុំតោខ្ញុំកណាមិនបានមើលខ្ញុំកណានឹងកើបចេញហើយនឹងដល់នៅសេចក្តីប្រយ័ត្នតទៅទៀតធ្វើម្ដងពីរដងបីដងនៅតែអញ្ចឹងទៅហើយយើងមិនបាច់ដល់តំណែងជារាហុលទេតំណែងត្រឹមឧបាសិកានោះក៏ប្រកែកញាញទៅហ្នឹងមែនទេហ្នឹងហើយយកចិត្តទុកដាក់អំពីអំពីខាងមកទីធួក្នុងប្រសងហ្នឹងណាជាគំរូមើលថ្ងៃមួយដល់តែបាត់ពមៀតណាអត់ចេញមកពីកត់ចឹងទៅបាត់ដឹងថាអពមៀតណាប្រហែលជាមិនស្រួលហ่าញោមមៀតណាទៅដល់សួរអីចុះម្ចាស់ញោមស្រីពមៀតណាហ្នឹងមិនក៏មិនឃើញចេញមកបានដឹងតំណឹងថាអញោមមៀតណាហ្នឹងអពៀតហើយចូលទៅសួរថាញោមមេដាហេតុអីក៏អត់ចេញទៅក្រៅព្រឹកនឹងខ្ញុំកណាអាពាតហើយអាពាតអីអាពាតផ្ទៃគឺឈឺតួនឹងឯងដែរអញ្ចឹងញោមមេដាធ្លាប់សង្កល់ទេកាលដែរនៅក្នុងព្រះជីវានធ្លាប់អាពាតអញ្ចឹងដែរទេធ្លាប់ខ្ញុំកណាធ្លាប់ហើយចុះបើអាពាតអញ្ចឹងមានចំណាំថាធ្លាប់សោយអីដែលបានជាអំពីជំងឺហ្នឹងឆ្លាតព្រះរាហុលសួរដូចដុកតរអញ្ចឹងសួរមែនទេណាពីគ្រោះជំងឺមេដាបានបមេដាហ្នឹងឆ្លើយថាកាលនោះខ្ញុំកណាធ្លាប់សោយទឹកស្វាយស្វាយទុំហើយគេយកមកកាន់ធ្វើទឹកអត្តបានណោះសោយអញ្ចឹងទៅក៏បានជាព្រះរាហុលដើរមិនដើរចេញមកវិញព្រមមុខជួណាមកជួព្រះសារីបុត្រណាទៅជួព្រះសារីបុត្រព្រះសារីបុត្រសួរអីអវសាមិនក៏មុខមិនសบายចិត្តចាក់សោះអញ្ចឹងលោកចាស់ញោមមេដាមានអាពាតសួរទៅសួរព្រះសារីបុត្រសួរដេញយ៉ាងទៀតអីអាពាតអីអាពាតផ្ទៃពាតព្រះតោហើយចុះមានធ្លាប់ដឹងថាពីមុនមកលោកធ្លាប់អាពាតអញ្ចឹងដែរថាធ្លាប់តែនៅក្នុងព្រះជីវៈធ្លាប់អីអើសោយអីមានសួរលោកទេសួរថាគាត់បើវាឈឺអញ្ចឹងសោយអីបើពាកអញ្ចឹងសោយអីថាសោយទឹកស្វាយព្រះសារីបុត្រកាន់បាត់ទៅវិញហ្មងដែរខ្នះខ្នែងកាន់បាត់ទៅរត់ទឹកស្វាយហើយឈឺនឹងឈឺចំរដូវអត់មានស្វាយមិនស្វាយបាញ់ឆ្នាំឲ្យផ្លែដូចយើងឥឡូវទេគឺថាខុសរដូវស្វាយគឺអត់មានមកទៅដឹងថាទៅព្រះរមរាជវាំងទៅកន្លែងអីគាត់ជួនពេលនោះហេតុតែអ្នកមានបុណ្យអ្នកដាំសួនឫស្សីរបស់ព្រះរាជានឹងបានស្វាយមួយដែលខុសកាលផ្លែមកល្អយកទៅដល់ប្រគេនព្រះរាជាគាត់អត់ថ្វាយព្រះរាជាគាត់អត់ថ្វាយហើយព្រះសិរីបុត្រទៅដល់មកដែរហើយព្រះរាជាសាកសួរទៅត្រូវការអីត្រូវការទឹកស្វាយព្រះរាជាក៏បានយកបកគលឲ្យព្រះរាហុលព្រះរាហុលក៏បានទទួលបាទទឹកស្វាយនឹងពីព្រះសារីបុត្រទៅប្រទេសញោមមេដាឲ្យសោយទៅក៏បានជាពីជំងឺនឹងទៅ
ណែព្រះរាជាឃើញអត់សោយឃើញព្រះសារីបុត្រយកមកវឹងបញ្ញាបញ្ញាអញ្ចឹងឲ្យគេតាមដានមើលអាមិនក៏អក្យសាវករបស់ព្រះសម្មាសម្ពុទ្ធមកហើយលោកអត់ឆាន់ត្រឡប់ទៅវិញដោយឆាប់រហ័សបានរាជមាត់មកទូលតាមដំណើររឿងថាបបិទ្ធព្រះសម្មតិទេពរឿងហ្នឹងមិនមែនព្រះសារីបុត្រហ្នឹងត្រូវការដោយខ្លួនឯងទេគឺយកទៅប្រគេនព្រះរាហុលហើយព្រះរាហុលក៏បានយកទៅប្រគេនមេត្តារបស់លោកដែលមានអភិធិនោះរាជាជ្រះថ្លាមកទៅណាជ្រះថ្លាមកពីព្រះបរមរាជវាំងទទួលព្រះសម្មាសម្ពុទ្ធរាប់ប្រាប់រឿងនឹងដល់ព្រះសម្មាសម្ពុទ្ធអស្ចារ្យគឺថាសាវករបស់ព្រះសម្មាសម្ពុទ្ធមិនមានការប្រកាន់ទៅចេះជួយគ្នាទេណាឃើញទេអាការសាមគ្គីគ្នាការចេះថ្នាក់ថ្នៃគ្នានឹងធ្វើឲ្យទេជ្រះថ្លាសំបីតែព្រះរាជាទេណាដល់លោកគិតទៅអក្យសាវករបស់ព្រះសម្មាសម្ពុទ្ធអត់ចេះប្រកាន់ខ្លួនចេះជួយយកចិត្តថ្នាក់ថ្នៃណាសំបីតែប្រធេរៈប្រធេរៃអភិធអីហ្នឹងគឺថាបានប្រើបន្តអីទេគឺតែទៅខ្លួនឯងបាទយើងឥឡូវទៅឡើងមួងហ្នឹងទៅលេងរួចមែនទេមែនសោកទៅសួរមែនចឹងហ្នឹងខ្ញុំកណែផ្នែកភាពក្រាន់ទៅលើករឿងហ្នឹងមកដើម្បីអីដើម្បីថាគួរតែយើងបានដឹងសុខទុក្ខគ្នាទៅវិញពុទ្ធបរិស័ទជាអ្នកមានការសិក្សាជាមួយគ្នាដែរជាប្រសង់ជាចៅអធិការជាអាចារ្យអីអីហ្នឹងគឺថាដឹងសុខទុក្ខកុហកជើងវត្តមិនចាំបាច់ថាប្រសង់ក្នុងវត្តទេមករៀនធួស្គាល់គ្នាបាត់មុខសួររដឹងឈឺនាំគ្នាទៅមើលដែរល្អទេណាល្អនឹងហើយឥឡូវមករៀនទាំងអស់គ្នានឹងញាតិញោមណាឈឺប្រាប់ខ្មាស់ណាទៅមើលទៅមើលហ្នឹងគឺទៅជួនកាលគាត់មកមិនបានយើងអាចទៅឲ្យឧបាទនៅពោធិ៍សត្វខ្មាស់ធ្វើអញ្ចឹងទៅញាតិញោមអ្នកមករៀនធួរហ្នឹងបាត់មុខទៅសួររទៅបាត់មុខអញ្ចឹងទៅដឹងតែឈឺធ្ងន់អីអញ្ចឹងទៅនាំញាតិញោមនាំប្រសងនាំអីទៅមិនមុននេះហ្នឹងហ៎ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទៅអញ្ចឹងដែរទៅដល់សម្ដែងធัวឲ្យគាត់ដាស់ទឿនគាត់ទៅវាយ៉ាងម៉េចវានាំឲ្យក្រុមគ្រួសារនាំឲ្យកូនចៅនឹងដឹងគុណពុទ្ធសាសនាថាអងអ្នកកាន់ពុទ្ធសាសនាមិនបង្អើកតើយណាម្ដាយអញឈើចេះមកមើលនាំឲ្យកូននឹងមានទឹកចិត្តដកជាប់នៅក្នុងពុទ្ធសាសនានឹងបន្តវេនទីម្ដាយនឹងទៅទៀតអីចុះទៅរៀនធัวយូរហើយគាត់ត្រឹកត្រឹកក្រែងក្រែងទៅជាមួយគេជាមួយអញដល់គេគាត់ឈឺគេអត់មកមើលកូននឹងអត់មកទេមែនទេល្អទេណោះល្អតែរឿងហ្នឹងគឺល្អអញ្ចឹងយើងចេះសាមគ្គីគ្នាសម្ដែងទឹកចិត្តល្អដល់គ្នានឹងគ្នាទេណាដឹងអញ្ចឹងគឺថាជាអ្នកដឹកនាំគឺដឹងសុខដឹងទុក្ខរបស់អ្នកដែលនៅជុំវិញខ្លួនយើងហើយមនុស្សដូចសម័យព្រះសម្មាសម្ពុទ្ធអីហ្នឹងបានមានអភិធទៅជួនកាលក្រលំបាកចុះទូយថាចង់មន្តព្រះមកហ៊ានទេតែវាមិនស្រួលទេដល់ព្រះអង្គទៅសบายចិត្តទេព្រះអង្គទៅសบายណាដូចព្រានអរិយៈអញ្ចឹង
សូម្បីមិនធ្លាប់ជ្រះថ្លាសោះដែរនៅចិត្តវត្តដោយគាត់ចិត្តស្លាប់ទៅធេរៈហ្មងជាព្រះរហន្តលោកមុនទៅមុនទៅមុនដំបូងអត់ជ្រះថ្លាទៀតដល់តែដឹងថាមកនេះអាត្មាអត់មានមកចង់បានអីទេមកចង់ជួយបាសអីហ្នឹងណាបាសអីហ្នឹងធ្វើបាបយូរហើយឥឡូវជីវិតចុងក្រោយត្រូវមានសិលដល់តែដឹងថាលោកមកហ្នឹងអត់មានចង់បានអីពីគាត់ព្រោះគាត់ធ្លាប់កំណាញ់លោកមកខ្លាចលោកមកយកអីទៀតណាតែដល់តែដឹងថាលោកមកហ្នឹងមិនមែនមកដើម្បីរស់អីគឺមកដើម្បីប្រទៀនធូមកដើម្បីដាស់តឿនស្មារតីឲ្យកាន់សិលគាត់សប្បាយចិត្តគាត់ទទួលសិលទទួលបានត្រឹមតែស្ត្រីសរណគមរឹងដាច់ងាប់ទៅកើតនៅជាតំហារិជ្ការណាហើយកើតទៅគាត់មកថ្វាយគុំលោកប្រាប់លោកតាមតំណើទៅលោកថាទេវតាថាអង្កាហ្នឹងលោកម្ចាស់ឲ្យសិលខ្ញុំកណាចប់ត្រឹមតែស្ត្រីសរណគមបើសិនជាឲ្យចប់ដល់សិល5ទៀតខ្ញុំកណាបានទៅតាមបតឹងបាទណាបានទៅឋានទី2ហើយមិនលោកថាអីចង់មកបន្ទោសអាត្មាមិនបើអីរឹកដាក់ថាមិនកើតហើយណាហ្នឹងហើយហ្នឹងវាគូបសំបនិស័យទាំងរឿងបរិជាទៅសបាយចិត្តរៃរាប់ប្រាប់ព្រះអង្គលើកថារឿងដែលការដែលព្រះសារីបុត្រជួយខ្នះខ្នែងដល់ព្រះសារីហុលហើយបានជួយព្យាបាទជាបាលដល់នាងផតិកាចានាហ្នឹងមិនមែនត្រឹមតែជាតិនេះទេសំបីតែអតីតជាតិហ្នឹងក៏ធ្លាប់អញ្ចឹងដែរបានព្រះអង្គលើកអំពីអភន្តរជាតិដកទៅណាអភន្តរជាតិដកហ្នឹងគឺប្រពរឿងផ្លែស្វាយហ្នឹងឯងកាលអតីតកាលនៅក្រុងវិរៈសីព្រះជាសោយរាជនៅក្រុងវិរៈសីហើយមានតបអ្នកមានរិទ្ធណាបានសម្រេចគុណធម៌ជាអភិញាលោកីច្រើនអង្គនឹងហោះមកកាន់ឧបសៀនរបស់ព្រះរាជាក្រុងពារាណសីធ្វើឲ្យរំជួយដល់សិក្ខាសកទេវរាជណាស់ដោយអំណាចរិទ្ធអភិញារបស់តបអ្នកមានតបធម៌ប៉ុន្តែប្រអិនក្នុងសម័យនោះមិឆាទិដ្ឋិមិនប្រអិនយើងរាល់ថ្ងៃនេះទឹកប្រអិនសម័យមុនទៀតនោះណាណាប្រអិនមិនតែមួយទេគឺថាងាប់តគ្នាដូចតែមនុស្សយើងចាស់ប៉ុន្តែអាយុវែងប្រអិនហ្នឹងខំមកណាខំអីតបោះនេះធ្វើឲ្យអញនៅវិមានមិនសុខអញ្ចឹងអញធ្វើឲ្យលោកហ្នឹងមិនសុខវិញដែរមានប្រអិនខូចចឹងដែររឿងហ្នឹងមិនតែទេវតាជាល្អទាំងអស់អីក៏ទៅចាក់ចុចមហេសីរបស់ប្របាទក្រុងពារាណសីហ្នឹងឲ្យឃើញថាប្រសិនបើព្រះនាងបានសោយផ្លែស្វាយអភន្តរៈផ្លែស្វាយអភន្តរៈហ្នឹងកូនរបស់ព្រះនាងនឹងបានជាស្ដេចចាក់មកញុះញង់អញ្ចឹងទៅហើយធ្វើឲ្យចាញ់គួឃ្លានតែស្វាយនោះទៀតណាដល់ចឹងទៅមហេសីប្រាប់ដល់ព្រះស្វាមីស្វាមីនោះក៏បានប្រជុំរាជអាមាត្យថារួអភន្តរៈស្វាយហើយតបោះលោកទៅចុះក្នុងឧឈានហ្នឹងឧឈានស្វាយរបស់ព្រះរាជាហ្នឹងហើយពិចារណាគ្នាទៅស្អីទៅអភន្តរៈស្វាយអភន្តរៈពិចារណារួននៃរស់សេចក្តីទៅបានដឹងថាអូស្វាយណាដែលនៅកណ្ដាលគេអាស្វាយហ្នឹងឈ្មោះថាអភន្តរៈ
ឲ្យគេទៅបេះស្វាយនឹងមកហើយប្រអិនហ្នឹងទៅធ្វើឲ្យអស់ផ្លែស្វាយពីឧជាហ្នឹងទៀតដល់តែគេទៅអត់មានឃើញផ្លែស្វាយមកវិញទូលបរិជាណែដល់ទៅទូលបរិជាបរិជាសួរថាមានតណាខ្លះនៅក្នុងកន្លែងឧជាស្វាយហ្នឹងបានថាពួកតបោះហើយក៏ចោតតបោះហ្នឹងថាអ្នកបេះស្វាយឲ្យដេញចេញអស់ទៅអានេះគឺជាបំណងរបស់ទេវតានោះសកទេវរាជញុះញង់ឲ្យគេចោទថាទេតបោះហ្នឹងអ្នកបេះផ្លែស្វាយដើម្បីឲ្យចេញពីកន្លែងហ្នឹងទៅព្រោះពេលដែលលោកហោះពីព្រៃហើយមកពៀនមកហ្នឹងធ្វើឲ្យកម្រើកដល់ឋានរបស់ខ្លួនវិមានរបស់ខ្លួននោះណែរੂអត់បានស្វាយក្នុងស្រុកក្នុងប្រទេសហ្នឹងរੂអត់បានហើយបានលឺតតមកថានៅព្រៃហើយមកពៀនហ្នឹងមានអភន្តរៈស្វាយហ្នឹងណែផ្លែអភន្តរៈហើយព្រះរាជាមានសេកមួយដែលសេកហ្នឹងធំហ៎ហើយចិញ្ចឹមប្រពន្ធដុំអតេះយើងដុំអតេះគោស្គាល់ហ៎ដុំអតេះណែធ្វើដៃមើលហ្នឹងហ៎ផែប៉ុណ្ណោះឯងហ្នឹងហ៎អាដុំអតេះហ្នឹងដុំវាមើលដុំវាអាកន្លែងណាហ្នឹងអាដុំវានៅក្នុងកោះចុះអាស្អីនៅពីក្រោមទូកសម្រាប់សួកជាមួយអាដុំហ្នឹងផ្លូវអាហ្នឹងផ្លូវអូហ្នឹងផ្លូវណែថ្នល់ណែព្រោះកង់អតេវាមានខ្នងកង់វាមានកាំវាមានដុំណែមានដុំអញ្ចឹងបានណែហ្នឹងអានៅក្នុងកធោព្រះអង្គប្រៀបធៀបរឿងដុំអតេហ្នឹងពីរោះដែរដូចជាអវិជ្ជាប្រៀបដូចជាដុំប្រទេសហើយកម្មដូចជាពួកបដិច្ចសមុប្បាទដែលនៅសល់តាំងពីសង្ខារបច្ចយារហូតដល់ជាតិណាដល់លើជារៀងមរណៈប្រៀបដូចជាខ្នងកងណាអាហ្នឹងមករឿងទៅព្រោះទៀតមិនបាននិយាយទេណាបន្តរឿងនេះសិនសេកហ្នឹងចេះនិយាយភាសាមនុស្សណាព្រោះសេកសពថ្ងៃក៏ចេះនិយាយខ្លះដែរគេអញ្ចឹងមានខ្លះខ្លះតែមិនច្រើនទេប៉ុន្តែសេកនោះសវៈបោតកៈសេកហ្នឹងឆ្លាតណាស់តែហើយដល់តែអញ្ចឹងទៅព្រះរាជាពឹងពាក់ឲ្យទៅរកផ្លែស្វាយហ្នឹងពីព្រៃហេមពៀនដាក់ជាមួយលេខទឹកខ្មុំឲ្យបរិភោគឆែទៅក៏ហើទៅទៅដល់ភ្នំជាន់ទី1ជួបសេកដូចគ្នាសួរថាណាមានអភន្តរៈស្វាយអភន្តរៈតែកន្លែងយើងនេះអត់មានទេប៉ុន្តែឮតតថានៅខាងក្នុងឯនោះមានអ្នកទៅសួរខាងមុខទៅទៅជួបភ្នំទី1ទី2ទី3សួរគ្នាដល់ជួបភ្នំទី7ទៅទី7ចូលទៅដល់កន្លែងស្ដេចវេស្សវណ្ណអ្នកថែរក្សាមេស្ដេចវេស្សវណ្ណនៅតណ្ដឹងឯប៉ុន្តែក្រាន់ថាទីនឹងវាជាអំណាចរបស់ស្ដេចវេស្សវណ្ណនៅព្រះហេមពៀនទៅជ្រៅជួភ្នំទី7ទៅពួកកម្ពាន់អ្នកថែរសាស្វាយនឹងឲ្យស្វាយអភន្តរៈនឹងគេដាក់សំណាញ់ពីលើមកដែនដីស្វាយនឹងមិនឲ្យណាចុះមកបាច់ផ្ដេះផ្ដាស់ទេដល់ទៅហើទៅវាទៅប៉ះសំណាញ់នឹងទៅក៏ទម្លាក់ខ្លួនមកក្រោមហើទៅអត់រួចណែពេលយប់ទៅដល់ពេលយប់ដើរទៅលឺអាស្លឹកស្វាយហ្នឹងប្រោកពួកកម្ពាន់ដែលនៅចាំថែរក្សាហ្នឹងចាប់បាន
ទៅចាប់បានម្នាក់គេថាចំបាច់ឲ្យងាប់ណាម្នាក់ទៀតថាមួលកឲ្យងាប់ណាមួយទៀតគេថាហែកខ្លួនទៅពីនឹងថាអញ្ចឹងអីបានសេកនឹងថាមួលកទៅចំបាច់ឲ្យងាប់ទៅហែកឲ្យអស់ទៅនឹងអីបានពួកកំពន់ហីសុំបីតាពួកយើងជាកំពន់ក៏នៅតែខ្លាចងាប់អីសេកឯងមិនក៏មិនខ្លាចងាប់បានសេកនឹងថាបានជាខ្ញុំមិនខ្លាចងាប់ព្រោះខ្ញុំធ្លាប់ស្ដាប់បុរាណដែលលោកនិយាយតតមកថាអ្នកណាបំរើមេដាបេដាមួយគោរពអ្នកមានសិលមួយហើយបំរើម្ចាស់ដោយស្មោះត្រង់មួយងាប់ទៅតែទៅកាន់ឋានសួគ៌ឯណែឯងមួលកោះខ្ញុំងាប់ងាប់ទៅតែងាប់ខ្ញុំងាប់ខ្ញុំទៅកាន់ឋានសួគ៌ឯងព្រោះមកខ្ញុំមកនេះមិនមែនមកខ្លួនឯងគឺខ្ញុំបំរើម្ចាស់ខ្ញុំណាព្រោះណែឯងក៏មានម្ចាស់ការពារស្វ័យដែរណានិយាយប៉ុណ្ណឹងពូកំពាន់ឆ្លាក់ខ្លាបងទីសេចនេះស្មោះត្រង់នឹងម្ចាស់យើងក៏មករសាស្វ័យហ្នឹងក៏ដោយសារម្ចាស់យើងគឺស្ដេចវេស្សវរឲ្យថែរក្សាដែរណាអត់សម្លាប់ទេណាហើយប្រឡែងទៅទេបើតែឯងប្រឡែងខ្ញុំទៅវិញឲ្យផ្លែស្វាយខ្ញុំមួយមកណាហីគ្នាឲ្យម្បានទេបើឲ្យពិតជាស្ដេចវេស្សវរសម្លាប់យើងណាបើឲ្យទេខ្ញុំមិនទៅប៉ុន្តែស្ដេចកំពាន់នឹងប្រាប់ថាណោះមានតបម្នាក់ណោះគាត់ជាជីតន់របស់ស្ដេចវេស្សវរមនុស្សប៉ុន្តែជាទីជ្រះថ្លារបស់ស្ដេចវេស្សវរណាហើយតែងតែឲ្យវាទៅស្ដេចវេស្សវរតែឯងទៅពឹងពាក់គាត់ទៅហើយផ្លែស្វាយនៅក្នុងទីហ្នឹងគឺតបហ្នឹងគាត់មានសិទ្ធស្ដេចវេស្សវរហ្នឹងឲ្យបេះពិសាអីតាមចិត្តបើទៅពឹងពាក់ទៅជួបទៅក៏តបហ្នឹងយកឲ្យមួយទៅយកមួយមកថាតែឯងពិសាទៅតែទេរបស់នេះសម្រាប់ម្ចាស់ខ្ញុំទេមិនមែនសម្រាប់ខ្ញុំទេបានតបឲ្យមួយទៀតអញ្ចឹងអានឹងទុកឲ្យម្ចាស់ចាស់នេះយើងឲ្យតែឯងបរិភោគសេចហ្នឹងក៏បានយកឲ្យមួយទៀតយកមកបរិភោគខ្លួនឯងចែកហើយតបក៏បានចាក់ជាសង្រែកយកអំបោះមកចាក់ជាសង្រែកដាក់ស្វាយក្នុងថ្នក់ហ្នឹងទៅហើយដាក់ជាខ្សែយួរអញ្ចឹងទៅឲ្យសេចហ្នឹងយកតែដោយជើងណាហើមកតាំងពីព្រៃហើយមកពៀនអត់ឈប់ទេដែរហើមកដល់ព្រះរាជវាំងហ្នឹងក៏បានពួកអ្នកក្នុងវាំងហ្នឹងធ្វើជាទឹកស្វាយឲ្យមហេសីស្ដេចនឹងបរិភោគទៅក៏បាត់ចាញ់គួរហ្នឹងទៅរឿងហ្នឹងអតីតកាលទេបានព្រះអង្គប្រជុំជាដកមកថាសេចហ្នឹងគឺបានមកជាព្រះរាហុលនឹងឯងអូសំទុកត្រឹមបានមកជាព្រះរាហុលតាបោះហ្នឹងមកជាព្រះសិរីបុត្រណាគឺបានពីតបោះនឹងឯងធ្លាប់ជួយចឹងណាហើយមហេសីរបស់ស្ដេចនឹងគឺពនាងកចាណាពុទ្ធពីនឹងឯងណាហើយព្រះជាដឹងកណ្ណាដែរណាព្រះជាគឺព្រះអណ្ដងព្រះអណ្ដងណាចឹងមិនថាសង្សារវត្តនឹងទុំពីកាមុនបោះអណ្ដងតែមានបោះព្រះអង្គណាមែនសង្សារវត្តនឹងមិនមែនបោះណាដាច់មុខទេណាប្រាប់ឲ្យហើយពេកពេកណាអានេះអាប្រពរឿងនេះមិនមែនដើម្បីអីទេដើម្បីលើកចំណុចមួយថាការមិនប្រកាន់ដោយជាព្រះសិរីបុត្រអីអញ្ចឹងរឿងព្រះសិរីបុត្រនឹងមិនមែនតែរឿងហ្នឹងឯងរឿងមួយទៀតរឿងមួយទៀតគឺអនុគ្រោះសាសដូចជាលោតិកៈអីលោតិកៈនឹងខ្វះបុណ្យ
មិនថាខ្លះទេបន់សម្រាប់ព្រះរហន្តនឹងមានប៉ុន្តែវាមានបែបមកជ្រៀតជ្រែកជីវិតលោកកាលពីជាតិមុននោះធ្លាប់ធ្វើឲ្យវិខខសងមិនបានឆាន់ចឹងហាន់ទៅណាអីសំបីបន់មួយសែនកាត់មកប៉ុន្តែបែបនឹងវាជ្រៀតជ្រែកមកជាតិចុងក្រោយកើតជាមនុស្សក្រីក្រលំបាកណាកាន់បែងដើរសុំទៀនគេអីមិនដែរបានទេទៅរើសក្របបាយឲ្យគេលៀងឆ្នាំងចាក់ចោលបានមកក្របមកក្របនឹងរស់របៀបហ្នឹងណែបានទឹកដុំអីយកមកពួមថាមួយម៉ាត់ឲ្យឆ្ងាញ់ឲ្យអត់តាំងពីតូចមកកំសត់ដល់ប៉ុណ្ណឹងណាតើខ្វះបុណ្យណាតើជួបព្រះសិរីបុត្រព្រះសិរីបុត្រយកមកកំពស់ណែយកមកកំពស់ហើយបើនិយាយអំពីសពុតដែលគាត់នឹងស្លៀកវិញគិតថាយកមកបោកថាយកចំណែកណាមួយទុកប៉ះអត់មានទេនិយាយអាយ៉ៃខ្ទេចខ្ទីផុយអស់បួសទៅទៅបិណ្ឌបាតជាមួយព្រះសិរីបុត្រសពដងព្រះសិរីបុត្រប្រណិជលទៅគេឃើញអក្សរសាវកមកមិនបាច់ទៅដល់ក្នុងទេគឺថាពេញពេញបាតមកវិញលោលោតិកៈតាមអត់មួយថ្ងៃនេះគ្មានណាដាក់អីមួយនឹកអត់បន់ដើរតាមណាចង្រៃដល់ព្រះសិរីបុត្រទៀតអីឃើញចឹងទៅលោកមិនតែដៀលថាអីលោកនេះកាលកណីណាចង្រៃណាដើរតាមអញធ្វើអីអញនឹងអត់ទាំងហាន់ឆាន់អត់មានបន្ទោសចឹងទេលោកអាណិតអូយអាណិតអាណិតទៅលោកប្រាប់ថាអាវសោអីនៅគង់តណ្ដឹងហើយបើមិនចឹងទេយើងអត់ទាំងអស់គ្នាហើយថ្ងៃនេះគ្រាន់តែលោកនឹងគង់តណ្ដឹងហើយព្រះសិរីបុត្រដើរចេញទៅផុតទៅទុយភ្នែកទៅមានទីដាក់បាតហ្មងទៅណាដាក់ទៅហើយថ្ងៃហ្នឹងក៏វាពោះដែរហើយព្រះសិរីបុត្របានផ្ញើចង្ហាន់ឲ្យលោតិកៈលោកក៏ឆាន់ទៅហើយផ្ញើចង្ហាន់ឲ្យហើយលោកឆាន់ហើយមកសួរអីអាវសោឆាន់នៅទេអត់មានឆាន់ទេបាបរបស់លោកពីមុនហ្នឹងធ្វើឲ្យអ្នកយកមកហ្នឹងយកមកដល់ពាក់កណ្ដាលផ្លូវភ្លេចអីយកទៅណាអាហ្នឹងលោកអត់បានឆាន់ទៀតមកជីវិតហ្នឹងមិនដែរបានឆាន់ឆ្អែតណាបែបព្រះសិរីបុត្រដឹងចឹងព្រឹកទៅវាំងទៀតដឹងទៅវាំងទៅបោណាទៅដល់បានបង្អែមកណាបានបង្អែមកមកដល់ឲ្យសះរបស់លោកនឹងឆាន់អត់ឲ្យកាន់ឆាន់ខ្លួនឯងទៀតខ្លាចអាចឆាន់នឹងបាត់អស់ទៀតលោកកាន់ឲ្យឈក់កាន់ឲ្យឆាន់ណាមកជីវិតនឹងឆាន់ឆ្អែតបង្អែមតែម្ដងហើយក៏បរិណិព្វានទៅទៀតណាអានេះស្មែចង់លើកថាតើបុគ្គលដ៏អស្ចារ្យដូចជាព្រះសិរីបុត្រជាដើមនឹងលោកមានបតីយ៉ាងណាទាំងចំពោះសត្វលោកមើលដោយកំសត់ទុរគតទៅលោតិកៈនឹងអញ្ចឹងណាយើងឥឡូវវាគ្មានអីអញ្ចឹងដឹងបួសមិនទេមែនទេឯណាស្អីណាស្អីតដឹកបើដល់ថ្នាក់ដោយលោតិកៈសង្ស័យតបួសមិនបានទេបើមកធ្វើកូនសេកលោកយូយូលោកអាណិតជួយនេះជួយនោះថាហ្នឹងគេលោកបួសបានភ្លាមអីយកមកបួសអញ្ចឹងបួសមិនបានទេទាំងតែយើងបន្ទោសច្បាប់ឥឡូវក៏មិនបានមកព្រោះមនុស្សឥឡូវវាខូចច្រើនផងបើគេមិនធ្វើច្បាប់តឹងរឹងអញ្ចឹងទេណាអ្នកខូចនឹងប្រឡំបួសច្រើនណាស់ណាឥឡូវប្រឡំមិនប្រឡំចង់បន្តរឿងហ្នឹងថាយើងមិនបាច់លើកមនុស្សសាមញ្ញសាមញ្ញធម្មតាណាដូចជាព្រះសិរីបុត្រហ្នឹងគឺអញ្ចឹងតែអត់មានការប្រកាន់អីហើយយើងមនុស្សណាចង្រៃដើរតាមយើងធ្វើឲ្យយើងខាតឡុងចុងអីហ្នឹងបែបមិនសប្បាយចិត្តទេហេឲ្យដើរតាមទៀតទេមើលទៅឲ្យទៀតទេទៅមិនហ៊ានថាទេក៏ដឹងណាហើយការដឹងសុខទុក្ខគ្នាហើយ
សពថ្ងៃនេះវាកាន់តែឃ្លាតឆ្ងាយពីគ្នាកុហកនឹងលោកលោកមិនដឹងកុហកកុហកមិនដឹងលោកទៅពិបាកដែរណាសម័យព្រះអង្គដឹងគ្នាណាបាសក់ណាបាសិកាណាមានសេចក្តីຕົកអីហ្នឹងលោកជួយប៉ុន្តែជួយតាមរបៀបពធមិនជួយយកទៅដោះគោទៅជូនមិនបាច់ដល់អញ្ចឹងទេមិនមែនទេគឺថាការលើកទឹកចិត្តណាសំខាន់ណាស់មែនទេហ្នឹងហើយរឿងទៅដោះគោមកកប៉ុកមិនតែគាត់មិនមានទេមិនតែប៉ុន្តែការលើកទឹកចិត្តការឲ្យកម្លាំងចិត្តដូចជាអានាថាបណ្ឌិកសិទ្ធិអីគាត់ឈឺយើងព្រះអង្គត្រូវបញ្ជូនពិខុសសង្ឃឲ្យទៅមិនបាច់មន់ទេណាប៉ុន្តែដែលទៅនឹងវាទល់តែអ្នកទាំងអស់គ្នានឹងវាធ្លាប់ស្និទ្ធស្នាលនឹងវត្តផងបើគេធ្លាប់ស្និទ្ធស្នាលទៅតិចរត់ផ្លូវមកវិញឃើញមែនណាមិនថាគេពេញចិត្តឬក៏មិនពេញចិត្តវាបបាក់ដែរណាហើយមួយយ៉ាងទៀតអាហ្នឹងអារឿងវាយើងគិតស្មារតីត្រង់តែដេកគិតមើលឃើញអញ្ចឹងមើលតាមកសែរឿងពីអតីតកាលមកហើយមួយយ៉ាងទៀតនោះញាតិញោមអញ្ជើញមកវត្តមកអារាមហ្នឹងគឺថាមានញាតិញោមខ្លះគាត់ទៅសុំចុះឈ្មោះរៀនអភិធម៌អញ្ចឹងមិនស្មានថាមិនបាច់ចុះឈ្មោះទេមកមានកន្លែងណាអង្គុយអង្គុយហ្នឹងទៅតែអត់បាច់ថាអីឯងមកក្រោយពេលចុះឈ្មោះមិនទាន់ក៏ធ្លាប់ទៅរៀនសាលាណែសាលានេះអត់បាច់មកចុះឈ្មោះទេណាមានពេលចន្លោះកន្លែងណាអង្គុយតឹងមកទៅហើយរៀនបានប៉ុណ្ណាគឺប៉ុណ្ណឹងអត់បាច់ថាអីមិនបានចុះឈ្មោះពីដើមឡើយអញ្ចឹងមានទៅរៀនថាអត់មានផាកលុយផាកកាអីឈប់ទៅផាកពិន័យអីអត់មានទេណែហើយវាចេះទៀតជួនកាលមកក្រោយគេនឹងឃើញទេអង្គុយស្ដាប់ធូរបងើយបងើយទៅឯងទៅក្រោយមានអារម្មណ៍អានឯងណាតាមសិតមកទាំងអស់គ្នាមកវត្តហ្នឹងតាមពុទ្ធគ្មានអ្នកណាម្ចាស់ផ្ទះណាស្អីទេសិតតែមកបន់ដល់ទាំងអស់គ្នាឲ្យខ្លះទឹកមកអត់ឃើញគេទទួលងូហើយមើលមុខមានមកកន្លែងហ្នឹងពីនេះពីនោះមានអ្នកណាម្ចាស់ណោះម្ចាស់តលោកអាចារ្យដែរកម្មការបានអ្នកនៅកន្លែងហ្នឹងឲ្យអង្គុយស្ដាប់ធូរទាំងអស់គ្នាទៅណាក្រណាឃើញគេអង្គុយមុនឯងមកក្រោយគេមិនទទួលថាគេមិនតតែទទួលឈប់ទៅហើយខែបវណ្ណោះមែនមានទេមានណាចេះតែមានណាណាបើមិនមាននៅក្នុងចំណោមញាតិញោមក៏មាននៅក្នុងអ្នកផ្សេងទៀតដែរស្មានឆ្លប់លឺណាខ្មែរបែបហ្នឹងដឹងនៅពោធិសត្វឯណោះចារិកាលោកនំបរិស័ទលោកទៅហើយដល់ទៅដល់អត់ឃើញណាចេញទទួលបរិស័ទលោកដល់អញ្ចឹងគាត់ថាឈប់ទៅទៅមានអាណារវល់អីមួយហើយគាត់ទៅចូលចំអ្នកសិតតែមកពីយ៉ាងណាដូចគ្នាឲ្យពីណាទទួលពីណាពីណាម្ចាស់វត្តនោះហ្នឹងណាចូលចំទៅអង្គុយទាំងអស់គ្នានឹងញាតិញោមមិនមកមកកន្លែងដែរមែនហ្នឹងណាមិនដឹងណាម្ចាស់បើខាងនោះគេថាគេភ្ញៀវដែរខាងនោះក៏ភ្ញៀវខាងនោះក៏ភ្ញៀវហើយឲ្យភ្ញៀវទទួលភ្ញៀវមកទៅណាហើយមនុស្សរាប់រយអ្នកមកអញ្ចឹងទៅចិត្តប្រកាន់ទៅរួចទេអីតែมันមានរឿងអីសោះណាធ្វើឲ្យតែមានរឿងធ្វើឲ្យតែខាតបុណ្យខាតកុសលអញ្ចឹងទៅណាអញ្ចឹងហើយជាង
ងកាលកំពុងស្ដាប់ធัวសំបីតាជាម្ចាស់វត្តម្ចាស់អារាមអីក៏ដោយយើងកាលគាត់អង្គុយស្ដាប់ធัวអីទៅមិនបានឃើញអីចឹងទៅថាគាត់បង្រើយបន្តធៀបពិតត្រូវតែគោរពធัวអាអីយាល័យតឡើងទទួលម្នាក់មកឡើងម្នាក់មកឡើងម្នាក់មកឡើងបានស្អីស្ដាប់ធัวមែនមែនអ្នកមកនោះក៏បល័យតងួរពេកហ៎ងួរនោះប្រែថាម៉េចងួរហ៎ហ្នឹងហើយគេអាខឹងមួមឯងអន់ចិត្តនោះយ៉ាប់មែនហ្នឹងហើយអាងួរនោះវាចូលក្នុងកន្លែងអន់ចិត្តដែរបើគ្រាន់តែខឹងអាហ្នឹងទូទៅណាណាតែលែងអន់ចិត្តប្រែមកវិញទៅចិត្តអន់បដើណាយើងកាលណានិយាយអន់ចិត្តនឹងអ្នកដទៃចង់លើកតែខ្លួនយើងទៅក្រំបាទធ្វើចឹងអញអន់ចិត្តណាណាអន់ចិត្តដល់ហើយចង់លើកតែគាត់ហ្នឹងកុំក្រំបាអន់ចិត្តជាមួយគេប្រែមកវិញតែចិត្តខ្ញុំអន់ដល់ណាអញ្ចឹងមកវិញមកមេតយើងក្រំបាទេចិត្តខ្ញុំអន់ណាកុំនិយាយថាខ្ញុំអន់ចិត្តត្រូវនិយាយថាចិត្តខ្ញុំអន់ថាមើលចិត្តខ្ញុំអន់ហ្នឹងហើយមេតខ្ញុំអន់ចិត្តទេគឺចិត្តខ្ញុំអន់បើថាបងប្អូនចិត្តខ្ញុំអន់អឺហើយដឹងចឹងផងណែចិត្តខ្ញុំអន់បើចិត្តខ្ញុំក្រន់ខ្ញុំមិនខឹងទេមែនមែនហ្នឹងហើយពេលដែលតូចចិត្តហ្នឹងគឺចិត្តខ្ញុំតូចខ្ញុំតូចចិត្តដល់ហើយមែនទេគឺខ្ញុំចិត្តខ្ញុំតូចដល់ហើយចិត្តហ្នឹងវាអត់ទលាយចិត្តហ្នឹងវាចង្អៀតណែចិត្តខ្ញុំតូចចិត្តខ្ញុំអន់ហើយបើដឹងថាចិត្តខ្ញុំអន់ត្រូវតែធ្វើឲ្យក្រានបើឡើងវិញគឺឈប់ខឹងនឹងឯងមែនទេហ្នឹងហើយដូចបន់ទៀនអីមួយមួយអាត្មាអាណិតចាស់បន់ដែរមិនទៅទទួលភ្ញៀវគេមកគេខឹងគេមកគេអន់ចិត្តឃើញទេហើយយើងថាទៀតឥឡូវហ្នឹងគេអញ្ជើញឲ្យតើតាមសបុតហ្នឹងថាអញ្ជើញមកនមស្ការអញ្ជើញមកសមាទានសិលហើយបើយើងមិនឲ្យម្ចាស់បុណ្យនៅធ្វើអាសមាទានសិលឲ្យតែមកទទួលយើងអត់ឲ្យគាត់ទទួលធัวអត់ឲ្យគាត់ទទួលប្រសងហ្នឹងមានន័យថាម៉េចទៅមិនយើងទៅចង់បាននេះបាននោះតែមិនមកទទួលអញអញទៅវិញមិនមកទទួលអញអញចូលមកចូល30000ចូលតែ10000មែនទេមែនទេណោះហ្នឹងហើយទុកឲ្យមែនហ្នឹងវានៅទៅលើគេចុះអ្នកបានស្ដាប់ហ្នឹងឈប់មែនទៅទៀតមែនទេហ្នឹងហើយឥឡូវយើងគិតអញ្ចឹងថាយើងទៅបន់យើងត្រូវចូលបន់ចូលអីទៅស្ដាប់ធัวទៅឃើញម្ចាស់បន់អីស្ដាប់ធัวស្ដាប់ធัวសិនទៅបើចង់ដឹងឲ្យគាត់បើចង់ឲ្យគាត់ដឹងថាយើងមកដែរគ្រាន់តែចាប់ជាប់ធัวយើងទៅជម្រាបលាគាត់អីចឹងទៅគាត់ដឹងថាអូយើងមកដែរតើមែនមែនហ្នឹងហើយមិនបាច់ទៅប្រាប់ឲ្យពេលកំពុងស្ដាប់ធัวហ្នឹងទេតែពេលជាប់ធัวជាប់ឯងយើងបានស្ដាប់ធัวចឹងទៅឬក៏ថាយើងរវល់បញ្ញាប់មកវិញថ្ងៃក្រោយទេទូរស័ព្ទប្រាប់បងអើយថ្ងៃមុនខ្ញុំទៅចូលបន់ដែរប៉ុន្តែថាឃើញបងឯងកំពុងស្ដាប់ធัวខ្ញុំមិនហ៊ានរំខានអូល្អណាស់មែនទេនៅតរាប់អានគ្នាបានអញ្ចឹងគ្រាន់តែគ្នាមិនបានមកលើកដៃសាពះអីហ្នឹងធ្វើងូមែនទេហើយផ្ទះខ្លួនឯងចាំដល់គេសាពះបានចូលហើយមិនហ៎ចាំដល់តាវាទៅផ្ទះបានចូលនេះផ្ទះខ្លួនឯងហ៎ហើយក៏រឹកម៉េចណែថាលេខថាកាតជាប់មួយម៉ោងនឹងចឹងប៉ុណ្្នឹងចោះសុំឲ្យ
ការចម្រុងចម្រើនដោយការគិតពិចារណាមានដល់ញាតិញោមពុទ្ធបរិស័ទហើយយើងមកតំណក់តាក់តេងអ្វីអ្វីទុកឲ្យតែនៅក្នុងស្រុកចុះមកវត្តសូមឲ្យជាមនុស្សសន្តិភាពនិយាយរួមគ្នាដោយមេត្រីភាពទាំងអស់គ្នាមានរឿងអីក៏ដោយលាក់ទុកនៅផ្ទះចាំទៅផ្ទះចាំដោះស្រាយទៀតមកវត្តក៏ទៅតែសន្តិភាពធ្វើឲ្យអ្នកមកក្រោយក្រោយនោះមានទឹកមុខញញឹមជាមួយយើងដែរទាំងសូមអនុមោទនាប្រាក់ដូចជាពធទេសនាបានទាំងល្ងាចហើយព្រឹកនេះបាន527,2007,000ឡើង9,000ហើយណា9,200ខ្មែរនឹងចូលបន់បន្ថែមខ្លះទៀតឲ្យគ្រប់600,000ទៅបូកបូកប្រមាណទៅប្រមាណគ្រប់600,000ចាំដកណាហ្នឹងហើយខ្វះជាង7,800ណាបាន600,000ហ្នឹងណោះអាត្មាឃើញព្រះអង្គប្រតិភូណាព្រះអង្គប្រតិភូហ្នឹងចូលហ្នឹងទាំងអស់បងណាណាកសាងព្រះអង្គប្រតិភូអត់មានធ្វើអីទៀតទេក្រៅពីហ្នឹងមានព្រះអង្គឡើងតាមតូនតូនបាទអីដូចណាលោកណាអត់ទេក្នុងនេះមានសាងសង់អីទេគេថាបាក់តូនតូនបាទក្នុងទីវត្តកសាងវត្តហ្នឹងកសាងក្នុងវត្តហ្នឹងមានស្អីខ្លះរ៉ាមែនមានព្រះអង្គប្រតិភូហ្នឹងទេណាមានព្រះប្រតិភូហ្នឹងហើយចូលប្រតិភូទាំងអស់ហ្នឹងចាណាអញ្ចឹងសូមញាតិញោមដែលបានជើញមកស្ដាប់ពធហើយនឹងបូជាពធហ្នឹងគឺបានចំណាយក្នុងការចូលរួមកសាងព្រះអង្គប្រតិភូជាមួយនឹងគណៈកម្មការទាំងអស់គ្នាណាចាសូមអនុមោទនាចូលសូសាំងលពតិបញ្ញំការស្ដាប់ព្រះធម៌ដោយល្អរមែងបាននៅបញ្ញាពុទ្ធហង្កហមង្សង្កហង្សរណង្កជាហាមិ